Vanisteroy Sasa Amat បន្ទាប់ពីឈុត2គ្រាប់ទៅនឹង PA OK អ្នកចាត់ការបណ្ដាសាសារបស់ក្លឹប Manchester United លោក Ruud van Nisteroy បានបង្ហាញការកោតសរសើរដល់កីឡាករ Amat Diallo បន្ទាប់ពីការបង្ហាញសមត្ថភាពរបស់បានចិត្តជំនះក្នុងការប្រកួតរបស់គាត់ជាមួយនឹងក្រុម PA OK កាលពីយប់ថ្ងៃព្រហស្បតិ៍ អាម៉ាត់ស៊ាបិនចូទីបាន២គ្រាប់ក្នុងតង់ទី2នៃការប្រកួតក្របខ័ណ្ឌយូโรប៉ាលីកនៅកីឡដ្ឋានអូត្រាហ្វតខណៈដែលយូណៃធីតបានយកឈ្នះលើក្រុមមកពីក្រិច២ -0 ដែលទទួលបានចិត្តជំនះជាលើដំបងរបស់ពួកគេនៅក្នុងការប្រកួតនៅរដូវកាលនេះវាគឺជាចិត្តជំនះជាលើកទី2ពីការប្រកួតចំនួន3ចាប់តាំងពីលោកវ៉ានីស្តេរយចុះកណ្ដាលណៃបន្ទាប់ពីការបណ្ដឹងចែងរបស់លោកអេរីកហេកហើយអ្នកចាត់ការសំចិតហូឡង់បានសរសើរកីឡាករវ័យ22ឆ្នាំ អដដដាររបស់ចំណិតធិតបានប្រាប់ TNT Spotter គាត់បានធ្វើឲ្យមានការផ្លាស់ប្តូរនៅថ្ងៃនេះដោយសារតែក្របខ័ណ្ឌរបស់គាត់ប៉ុន្តែគាត់ពិតជាមុតស្រួចធ្វើបានល្អសម្រាប់គាត់ការប្រកួតដ៏ល្អតំណាយយើងមិនល្អនៅក្នុងតង់ទី1គឺមានភាពល្អប្រសើរនៅតង់ទី2គាត់មានការវឹកហាត់មិនគួរជាគាត់តែងតែវឹកហាត់បានល្អហើយខ្ញុំពងស្នើសុំឲ្យខ្ញុំធ្វើបន្តទៀត ដាច់ចាំពេញលពីកដអំប្រផេពីក្រំបារាំង ក្រុមបង្វឹកក្រុមជម្រេចជាតិបារាំងលោក Didier Deschamps បានបញ្យលពីការសម្ដែងចិត្តរបស់គាត់ក្នុងការដកខ្សែប្រយុទ្ធ Kylian Mbappe របស់ក្លឹប Real Madrid ចេញពីក្រុមចុងក្រោយរបស់គាត់ម្ដងទៀត Deschamps កាលពីថ្ងៃព្រហ័សបានបញ្ហាញក្រុមអ៊ីឡាកូទាំង23នាក់របស់គាត់សម្រាប់ការប្រកួតពីរង្វាន់ UEFA Nations League នៅបេកំបុករបស់បារាំងជាមួយនឹងក្រុមជម្រេចជាតិអ៊ីតាលីនិងអ៊ីស្រាអែលផ្ទតែឈ្មោះរបស់ Mbappe គឺអ្វីដែលមានគួរឲ្យកត់សម្គាល់ដែលបង្កឲ្យមានការ ni FL នឹងការរំពឹងຕົក the same ត្រូវបានដកស្រង់សម្ដីដោយលោក Fabrizio Romano ដែលគាត់និយាយថាខ្ញុំបានពាក្យសារជាមួយ Kylian ហើយបានធ្វើការសម្ रै ចចិត្តរបស់ខ្ញុំវិធីនេះគឺប្រសាជាង Mbappe ចូលមកជាមួយយើងវាមិនមែនជាបញ្ហាបែងចែកទេគួរឲ្យដឹងផងដែរថាការខកខានលើកជំครงក្រោយនេះគឺការអវត្តមានជាលើកទី4របស់ Mbappe ពីក្រុមជម្រើសជាតិ ไรរងរបូបាក់មរៀមជើងប៉ុន្តែនេះតែមានកម្រងលេងឲ្យអាសេណាល់នឹងអង់គ្លេសកីឡាករដេក្លិនរាយបានត្រៀមខ្លួនជាស្រេចក្នុងការលេងដ៏ឆ្លងកាត់រណាំងនៃការឈឺចាប់សម្រាប់ក្រុមអាសេណាល់និងក្រុមចម្រុះចិត្តអង់គ្លេសជាមួយនឹងមរៀមជើងបាក់ខ្សែបំប្រារបស់ក្រុមកំពូលថោអាសេណាល់បានរងរបូកំឡុងពេលប្រកួតចាញ់ក្រុមយូកសាជនៃទីត1មួយទល់នឹងសោតនៃកលដ្ឋានសេមសជែមផាកកាលពីចុងសប្តាហ៍មុនដែលនេះទៅអាចបំពេញទៅនាទីបាន9 សព្ទនទីពេញបន្ទាប់មកក៏បានស្នាក់នៅផ្ទះសម្រាប់ការប្រកួតក្របខ័ណ្ឌ Champions League ពាក់កណ្ដាលសប្ដាហ៍របស់ក្រុមដែលបានចាញ់មួយទល់នឹង0ក្រុមស្ណារដៃក្រុម Inter Milan ជាមួយនឹងអ្នកຈັດការ Mikel Arteta បានសារពើថាកីឡាករកំពុងតស៊ូដើម្បីការបង្ហាញខ្លួនរបស់គាត់ប៉ុន្តែ San Sport Yultharai <laughs> វិញ25ឆ្នាំនឹងឲ្យលេងទល់នឹងក្រុម Chelsea នៅថ្ងៃអតិពមុនពេលចូលរួមជាមួយក្រុមអង់គ្លេស របាល់លោកលីខាសលីនៅ24ម៉ោងក្រោយក្រុមតោកំណាចទាំងបីត្រូវជួបជាមួយក្រិចនៅថ្ងៃទី14ខែវិច្ឆិកានិងសាធារណរដ្ឋអេកឡង់នៅថ្ងៃទី17ខែវិច្ឆិកាក្នុងការប្រកួតអន្តរជាតិ Nations League នៅពេលខាងមុខហើយប្រសិនបើរ៉ៃឆ្លងកាត់ការធ្វើដំណើរទៅកាន់កលថាន Stamford Bridge ដែលមិនមានរបួននោះគាត់នឹងមានការប្រជែងគ្នាដើម្បីលេងការប្រកួតទាំងពីរសម្រាប់ប្រទេសរបស់គាត់ ឃូបាស៊ីរបស់ភាសាតម្រូវឲ្យដេដល់ថ្ងៃបន្ទាប់ពីត្រូវបានតបចំមុខ កីឡាករផៅខូបាស៊ីរបស់ក្លឹបបាស្ទូណាត្រូវបានបង្ហោះឈាមបន្តពីត្រូវបានបាក់បាតធាក់ចំមុខដោយកីឡាករយូរ៉ូសបាជីករបស់ក្រមក្រេវណាសេវេសដានឹងដើរឲ្យដេដប់ថ្នែក្រៅការប្រកួតក្នុងដំណាក់កាលចុងក្រោយនៃការបំប្រក្រេវណាសេវេសដាក្នុងលទ្ធផល5ទល់2របស់បាស្ទូណានៅកីឡដ្ឋានរ៉ាជកូមីតិក ខូបាស៊ីត្រូវបានបាក់បាក់ថាក់ចំមុខដោយស្បែកជើងរបស់កីឡាករសប៉ាជីកនៅខាងក្នុងប្រអប់ហើយកីឡាករវ័យ17ឆ្នាំរូបនេះបានរយៈមករបស់គាត់ដែលជំរុញឲ្យកីឡាករបាសេឡូណានិងសេវស្ដាបាត់ដៃឲ្យក្រុមគ្រូប៉ែតឲ្យប្រញាប់ទៅការទិលៀនដើម្បីទទួលបានការសង្គ្រោះបន្ទាប់មកខូបាស៊ីត្រូវបានចំនោះដោយខ្សែការពារស៊ជីដូមីងហ្គេសរបស់បាសាអធ្លេតិក អាយុ19ឆ្នាំពេលនេះលោក Hansi Flick បានប្រាប់អំពីស្ថានភាពរបੂររបស់កីឡាករវ័យក្មេងរូបនេះឱ្យបានច្បាស់ពីពិភពធនធ្ងរទោះបីជាកីឡាករវ័យក្មេងរូបនេះទទួលបានស្នាមដេជាចំនួន10នៅលើមកកដោម៉ូរ៉ាតាអតីតខ្សែប្រយុទ្ធឆែលស៊ីត្រូវបាបញ្ជូនទៅមន្ទីរពេទ្យភ្លាមៗបន្ទាប់ពីមានឧបទ្ទវហេតុពេលវឹកហាត់ ក ిల్లా កូអល់វ៉ារ៉ូមូរ៉តាត្រូវបានជឿទៅកម្មវិធីពេលជាបន្ទាន់កាលពីថ្ងៃប្រហោះបន្ទាប់ ពីប៉ះទង្គិចកបាលក្នុងការវឹកហាត់របស់ក្លឹបអេសមីឡានអតីតខ្សែប្រយុទ្ធក្រុមឆែលស៊ីបានចောက်បាក់ប៉ននឹងការប៉ះទង្គិចគ្នាលើអាកាសជាមួយខ្សែការពារក ান্দ ាល់ Straha Hinca Halovic ហើយត្រូវបានជឿនទៅមន្ទីរពេទ្យភ្លាមភ្លាមក្នុងទីក្រុងលេកណាណូដើម្បីព្យាបាលមរតាត្រូវបានគេផ្ដាល់ឲ្យភាពច្បាស់លាស់មួយបន្ទាប់ពីបានធ្វើតัวការ scan MRI <laughs> ផ្ទៃអនរិទ្ធស្ថិតក្នុងមន្ទីរពេទ្យដើម្បីតាមដាន ក្លឹបកោចម្រេចចិត្តអេស្ប៉ាយរុកនេះនឹងខកខានការប្រកួតនៅក្របខ័ណ្ឌស៊េរី A របស់ AC Milan នៅក្រៅដេជាមួយក្រុមការក្លេរីនៅថ្ងៃសៅរ៍អតីតខ្សែប្រយុទ្ធ Chelsea ຖ້າມີອັບຣາຮາມត្រូវបាក់របឹងថានឹងធ្វើជាបច្ចេកទេសដើម្បីជំនួសក្នុងពេលអវត្តមានរបស់ម៉ូរតាការប្រយុទ្ធថ្ងៃអង្គារម៉ូរតាបានស្បិនជើទីលឺអតីតក្លឹបរបស់គាត់ខណៈដែលអេស៊ីមេឡែនបានយកឈ្នះលើក្រុមរេម៉ាត្រីតក្នុងលទ្ធផល3-1ក្នុងការប្រកួតប្រចាំឆេមពียนស្លីកនៅកីឡដ្ឋានសេនទីហ្គោបេនាប៊ូ កាចចាត់លេខាលើកដំបងរបស់អាមរិមនៅ Manchester United ត្រូវបានបងខាងក្រុម Manchester United បានធ្វើការសាក់សូអំពីកីឡាករ Leroy Zane របស់ក្លឹប Ajax Munich ដែលកីឡាកររូបនេះខិតតែចិត្តការចាក់ចេញពីកលដ្ឋាន Allianz Arena Bill Rica Tha United កំពុងសម្លឹងមើលការចាត់លេខា Zane នៅក្នុងទីសារដោកីឡាករខែមករាខ្សែបម្រើស្លាបរូបនេះឈានដល់ខែចុងក្រោយនៃកិច្ចសន្យា ຢ່າປະ checkable ឧបករណ៍ឲ្យມັນអាចរົບបានក្នុងលិមសិកិລາគោគ្មានតម្លៃខ្លួនរដូវក្តៅក្រៅប៉ុន្តែបីសិក្រហ ோம் កំពុងស្វ័យរកលទ្ធភាពក្នុងការនាំយកសានេមកមុនពីនោះ United បានទទួលត្រមក្នុងការចាប់ដណ្ដប់រដូវកាលដ៏អាក្រក់ក្រុមកណ្ដឹកនាំរបស់លោក Erik ten Hag ដែលជាលទ្ធផលក្នុងការបណ្ដេញអ្នកចាត់ការសញ្ជាតិហូឡង់ចេញ Ten Hag នឹងត្រូវចំណូតដណ្ដប់ដោយលោក Ruben Amorim គ្រូបង្វឹករបស់ក្លឹប Sporting CP ចាប់ពីថ្ងៃទី11ខែឧសភាហើយលើនេះ United កំពុងស្វែងរកការធ្វើឲ្យប្រសើរឡើងលើការប្រយុទ្ធរបស់ពួកគេនៅក្នុងខែមករាដើម្បីព្យាយាមនិងរៀបចំ Amorim ឲ្យទទួលបានច সুযোগ ជ័យ គាត់ល្អផកបាប្រាប់ឈ្មោះកីឡាករលលអបំផត់របស់ពិភពលោកនាពេលបច្ចុប្បន្នម្ចាស់ជើងអាយវលខាប់របស់ក្រុមចម្បាច់ចិត្តបារាំងផលផកបាបានជឿកីឡាករវីនេស៊ីសជុនីរបស់ក្រុមរីម៉ាត្រីតថាជាកីឡាករលលអបំផត់នៅក្នុងពិភពលោកនៅពេលនេះខ្សែបំរើក្រុមចិនតូក៏បានប្រាប់ឈ្មោះកីឡាករអូលីងហាឡង់របស់ក្លឹប Manchester City និង哈里肯របស់បេហ្គីម៉ាណិចក្នុងចំណាប់កីឡាករលលអបំផត់ក្នុងពិភពលោក ផកបាល់ត្រូវបាំងគិសួរថាតានូណាដែលគាត់បានវីដេអូកីឡាកលលបំផត់របស់ពិភពលោកពេលដែលបងហាញខ្លួននៅលើការផ្សាយរួមជាមួយ YouTuber iSoSpeed ដំបងគាត់បានជើស Vinicius ប៉ុន្តែបន្តមកបានសួរឲ្យផ្ដល់ចម្លើយរបស់គាត់ហើយបាននិយាយថាទាំង Haland និង Kane ក៏តែស្ថិតក្នុងការสนทនាផងដែរនេះពេលសួរថាតានូណាដែលគាត់វីដេអូថាលបំផត់នៅលើពិភពលោកផកបាល់បានប្រាប់ iSoSpeed ថា លីជេដេស្មោះត្រង់ខ្ញុំនឹងយកវីនីវីនីល្អណាស់ហើយគាត់ជាកីឡាករដ៏អស្ចារ្យដែលសູ້ឲ្យផ្ដាល់ចម្លើយរបស់គាត់កីឡាករសញ្ចេតនារូបនេះមិនបន្តថាប៉ុន្តែហេឡែនក៏សមនឹងទទួលបានវាផងដែរហើយហ្គ្រីខេនបាននឹងកំពុងសិតបាល់បញ្ចលាទីនិងសបិនចលាទីយ៉ាងច្រើន Neymar <Ngly> ត្រូវបានផ្ដាល់ផ្លឹងខ يو ដើម្បីបង្កើតក្តីសបិនត្រឡប់ទៅអតីតក្លឹបមួយនេះវិញកីឡាករ Neymar Jr ត្រូវបានជេរីកាថាបានផ្ដាល់ផ្លឹងខ يو ដើម្បីធ្វើឲ្យសបិនត្រឡប់ទៅក្លឹប Santos វិញគណៈដែរកីឡាករប្រេស៊ីលនោះនេះនៅតែកំពុងពិភាក្សាជាមួយក្លឹប Al Hilal ជំវិញការចចចិញនៅខែមករាយោងតាមកិច្ចហតពួរ UOL របស់ Brazil Neymar នៅតែចង់ចូលរួមជាមួយ Santos ម្ដងទៀតបន្ទាប់ពីទទួល ក្នុងបញ្ហារបួសចុងក្រោយដែលក្រុមនឹងធ្វើឲ្យគាត់អវតមេនសម្រាប់រយៈពេល4ទៅ6សប្តាហ៍បន្ទាប់ប្រសិនបើខ្សែប្រយុទ្ធនោះនេះបញ្ចប់កិច្ចសន្យាជាមួយអាល់ហ៊ីឡាល់តរពេលនោះសន្តោបដិញ្ញាថានឹងជួបជុំជាមួយនេម៉ាវិញក្នុងរយៈពេល2ខែខាងមុខទោះជាយ៉ាងណាក៏ដោយប្រសិនបើគាត់សម្រេចចិត្តបំពេញកិច្ចព្រមព្រៀងបច្ចុប្បន្នរបស់គាត់ការដកមកវិញទំនងជានឹងសម្រេចបាននៅពាក់កណ្ដាលឆ្នាំ2025ទុបីជានេម៉ាប្រកាសចំហរ លះបងចំណាយសំខាន់នៃប្រាក់ចំណូលរបស់គាត់ដោយចែកចែងទៅប្រទេសអារ៉ាប៊ីសាអូឌីតក៏ដោយប៉ុន្តែការរំពឹងធ្លាក់នៃការឡើងនៃចម្ពោះមុខអ្នកគាំទ្រដោយស្មោះស្ម័គ្រនឹងត្រៀមខ្លួនសម្រាប់ការប្រកួត World Cup បន្ទាប់អាចលើសពីការបាត់បង់ផ្នែកហិរញ្ញវត្ថុ ក្លឹប Premier League 4បន្ថែមទៀតកំពុងតាមប្រមាញ់អតីតកោដៅផ្ទេររបស់ Manchester United ដែលលើនេះអាចរកបានក្លឹប Crystal Palace, Fulham, Leicester City និង Nottingham Forest ដែលអាចថាត់កាន់ការប្រងព្រឹត្តគណៈដឹកកីឡាករ Matthistel ត្រូវបាក់រំពឹងថានឹងអាចរកបានដើម្បីឆ្លតលះខាលើលក្ខខណ្ឌខ្ចីពីក្លឹបបេเยរមនិចក្នុងទីផ្សារដោកីឡាករខែមករាខាងមុខនេះកីឡាករសញ្ជាតិបារាំងវ័យក្មេងដែលមានទេពកោសល្យរូបនេះកំពុង ជាការលំបាកក្នុងការលេងនៅបេយ៉ឺនលើពេលនេះទោះបីជាខកអោបសាយយល់ថាក្លឹបនៅតែចាត់ទុកគាត់ជាផ្នែកសំខាន់នៅក្នុងអនាគតរបស់យូអងវ៉ៃរបស់ពួកគេ។តែលប្រហែលជាអាចទទួលបានអត្ថប្រយោជន៍ពីការចរចាជាមួយບັນដាសន្តិក្លឹបដូច្នេះក៏អាចទទួលបានលទីលេងក្នុងក្រុមដំបងបានតាមទៀតនៅក្នុងការមកដំណែងរបស់គាត់។ហើយក្លឹបនៅក្របខ័ណ្ឌ Premier League ជាច្រើននឹងត្រៀមខ្លួនរជាស្រេចដើម្បីនាំគាត់ចូលរថដំជងបច្ចុប្បន្ននេះនៅលើកានេះ។ ព្រឹទ្ធបុប្ផដែលដឹងចាត់สนុតអំពីស្ថានភាពបានប្រាប់ខប់អុហ្វសាយថាផាលេស Uham Leicester ning Forest satecap Aram Letel dai <laughs> pemon ko trou ban ketteong doy club Manchester United phong dae United mon trou ban kettha nang sat knong chomnam club dai kampong samlang muol kilako veida 9 chnam nus te pantae vi hak doy chea sthanapheap robos kwot ban phlap do dambei thvoe a kwot min lattheap kchey cheung dai aich min nei tha club saing tiet nang cho ruom knong banchii banto kon toy khnie nei neak chang ban samrab kwot Milan និងជឿបន្ទូនឹងប្រជែងដណ្ដើមយក Boudy កីឡាករឆ្នើមរបស់បារាំងក្លឹបយកនៅក្នុងក្របខ័ណ្ឌ Serie A AC Milan និងជឿបន្ទូក៏នឹងចូលរួមនៅក្នុងសមរភូមិផ្ទេមួយសម្រាប់ការចាត់លេខាលើខ្សែបំរើអាយុ Boudy វ័យ17ឆ្នាំរបស់ក្លឹប Lille យោងតាមខ្សែ CO Monaco, AC Milan និងជាបន្ទោះក៏នឹងចូលរួមដឹកក្នុងសមរភូមិផ្ទេរដ៏ខ្លាំងក្លាមួយសម្រាប់តារាអនាគតវ័យក្មេងដែលចង់បំផត់ក្នុងបាទវិភពលោកនាពេលនេះគឺ Ayub Boudi វ័យ17ឆ្នាំដែលជាកីឡាករដាល់ចាញ់ពីសាលាធ្នាល Lille ដ៏ល្បីល្បាញ Boudi ត្រូវបានប្រកួតឲ្យគាត់នឹងការលំបញ្ចាំងខ្លួនលึกដំបងដោយក្រុម Wenger AC Milan បច្ចុប្បន្ននឹងជាអតីតអ្នកចាត់ការទូទៅរបស់ក្លឹប Lille Lok Paolo សេកាកក្នុងរដូវកាល2023 2024ក្នុងកំឡុងពេលដែលគាត់បានបង្ហាញខ្លួន18ប្រកួតកីឡាករដ៏មានតាបកោសសញ្ជាតិបារាំងបានបង្កើតខ្លួនក្នុងរដូវកាលដំបងរបស់គាត់ដោយ data ទូយ៉ាងសំខាន់ក្នុងការធ្វើឲ្យក្រុមរបស់គាត់យកឈ្នះមួយទល់0លើក្រុមម្ចាស់ជើងឯ Champions <coughs> League Real Madrid កាលពីខែមុននឹងជាមួយក្រុមជួលបន្ទូក្នុងលទ្ធផលស្មើ1ទល់នឹង1កាលពីដើមសប្តាហ៍នេះឥឡូវនេះហ្វុនសេកាចង់ជុំជុំជាមួយប៊ូអាឌីនៅមីឡែនកណៈពេលដែលជួលបន្ទូត្រូវបានគេចាប់អារម្មណ៍យ៉ាងខ្លាំងបន្ទាប់ពីការបង្ហាញយ៉ាងខ្លាំងមួយនៅពាកកណ្ដាលសប្តាហ៍យោងតារាបៃកាលិលកម្ពុងទីមទាតម្លៃ18លានអឺរ៉ូសម្រាប់ប៊ូអាឌីសម្ពុគ្គលសម្រាប់ការទស្សនាសូមជម្រាបលា